បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីមេត្រីបាទសូមស្វាគមន៍សាជាថ្មីមកកាន់ Channel KhmerueTeams Official បាទវីដេអូនៅក្នុងឱកាសពេលនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលជាអ្នកពិការដៃជើងហើយចង់ទៅសរសេរអក្សរខ្មែរឬក៏ប្រើអក្សរខ្មែរដើម្បីយកទៅប្រើការអីផ្សេងអញ្ចឹងណាអ្នកនរគ្នាណាបាទដោយមិនចាំបាច់ប្រើដៃទៅសេគឺយើងប្រើតែសំឡេងទេគឺយើងអាចទៅសេបានហើយកម្មវិធីនេះគឺប្រើសម្រាប់នៅក្នុងកុំព្យូទ័រទេហើយมันមាននៅក្នុងទូរស័ព្ទទេក្នុងទូរស័ព្ទគឺប្រើវិធីផ្សេងក៏ដូចគ្នាទេបាទអញ្ចឹងបានន័យថាយើងប្រើសំឡេងដើម្បីសរសេរជាអក្សរអត្ថន័យដែលខ្ញុំចង់និយាយនេះណាបាទអញ្ចឹងដើម្បីធ្វើវាគឺទី1បងប្អូនចូលមកកាន់ google.com ហើយបងប្អូន search រកពាក្យនេះណាស្វែងរកពាក្យនេះគេដាក់ថា speech to teach Chrome extension ហ្នឹងវា support ជាមួយនឹង Chrome ហើយនឹង Firefox ណាបាទហើយបន្តមកទៀតបងប្អូនមើលអាណាដែលគេដាក់ថា Google Chrome ដាក់ Google ហើយមានរូបសញ្ញា Chrome ចាហ្នឹងបានន័យថាវាជា extension របស់ Chrome អញ្ចឹងយើងចុចទៅកាន់វាទៅបាទឬក៏យើងអាចចូលមកកាន់ chrome.google.com/webstore នេះដើម្បី search រកឈ្មោះហ្នឹងក៏បានដែរណាបាទបន្ទាប់ពីហ្នឹងមកយើងគ្រាន់តែធ្វើការ add វាបញ្ចូលទៅក្នុង Chrome មកយើងចុច add extension ហ្នឹងមកណាបាទចុច add វាចឹងមកបាទបន្ទាប់ពីហ្នឹងមកគឺយើងគ្រាន់តែចុចខ្វែងមកហើយបិទមកហើយបន្ទាប់ពីហ្នឹងមកយើងមិនចាំបាច់ធ្វើអីទៀតទេហើយចំណុចដែលសំខាន់ដែលតាក់ទងឲ្យវាដំណើរការបានទី1គឺយើងត្រូវភ្ជាប់ជាមួយនឹងកុំព្យូទ័របាទហើយបន្ទាប់ពីហ្នឹងមកពេលដែលយើងបញ្ចូលអស់ហើយវាយើងមិនចាំបាច់ធ្វើអីយើងបិទវាចោលសិនក៏បានហើយយើងចូលមកសញ្ញានេះសញ្ញារូបនេះណាបងប្អូននេះរូបមួយនេះឬក៏មិនចឹងទេបងប្អូនចូលមកកាន់ tray 3 នេះហើយយកពាក្យ more setting ហើយយក extension បាទដើម្បីមើលវាថាតើវាបានបើកគ្រីសបើកហើយនៅតែបើអត់តាន់គ្រីសបើកទេបានន័យថាអត់តាន់កើតទេអញ្ចឹងយើងត្រូវគ្រីសវាបើកបាទតទៅពីហ្នឹងមកយើងចូលមកហ្នឹងមកហើយយើងចូលមកបើកលើកម្មវិធីហ្នឹងបាទពេលដែលយើងចុចវាទៅវានឹងចេញផ្ទាំងបែបនេះមួយបាទផ្ទាំងបែបនេះគឺពេលយើងបើកដំបូងវាសួរយើងចុច allow ឬក៏មិន allow អញ្ចឹងណាបាទឥឡូវយើងគ្រាន់តែចុចលើវាអញ្ចឹងមកបាទវាចាប់ផ្ដើមទៅសេទៅតាមអ្វីដែលយើងនិយាយអញ្ចឹងប៉ុន្តែដោយសារតែយើងយកភាសាអង់គ្លេសអញ្ចឹងយើងយកមកភាសាខ្មែរមកបាទហើយយើងចុចចាប់ផ្ដើមបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទខ្ញុំបាទឈ្មោះឈ្ងួយអ៊ីបាទមកពីភូមិក្រាំងរលួសឃុំក្រាំងស្នាយស្រុកឈុកខេត្តកំពតបើបងប្អូនមានចំណាប់អារម្មណ៍ចង់តាក់ទងមកខ្ញុំដើម្បីទិញកម្មវិធី software ផ្សេងបងប្អូនអាចតាក់ទងមកខ្ញុំតាម Telegram ខាងក្រោមបាទចឹងយើងឃើញថានេះគឺជាអត្ថបទនៃភាសាខ្មែរបើបងប្អូនអាចនឹងមិនចេញបែបនេះណានៅពេលដែលបងប្អូនបើកដំបូងអញ្ចឹងបងប្អូនត្រូវព្យាយាមដូរភាសាទៅថៃសិនហើយចាំដូរមកខ្មែរវិញណាបើសិនជាបងប្អូនបើកទៅវាអត់លោនអញ្ចឹងណាបាទឥឡូវយើងចាប់ផ្ដើមសวัสดีค่ะคุณชื่ออะไรนะคะបាទผมมาจากประเทศไทยคนชื่ออะไรបាទចេះយើងព្យាយាមធ្វើអញ្ចឹងមកហើយចាំដូរមកភាសាខ្មែរវិញបាទយើងដូរមកខ្មែរវិញគឺវាដើរហើយអ្នកនរគ្នាណានេះជាកម្មវិធីមួយដែលយើងគិតថាវាអាចជួយបងប្អូនអរគ្នាបានហើយនៅក្នុងនោះវាមានភាសាច្រើនទៀតអ្នកនរគ្នាណាអាចសាកល្បងបានបាទឥឡូវខ្ញុំមកតេស្តខ្មែរឲ្យមើលភាសាទៀតពេលដែលយើងចុចទៅបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍សាជាថ្មីមកកាន់ YouTube របស់ខ្ញុំបាទហើយសូមកុំភ្លេចចុច like ចុច share ហើយនិង follow page ម្នាក់មួយផងបាទសូមអរគុណបាទអញ្ចឹងយើងគណចុច
បិទវាលើនឹងមកហើយយើងចុច mouse ស្ដាំលើវាយើងយកវា copy ទៅសម្រាប់បងប្អូនណាដែលចង់និពន្ធរឿងឬក៏និទានរឿងអីជាដើមធ្វើយកវាទៅធ្វើជា subtitle ឬក៏យកវាទៅធ្វើអីគឺបានទាំងអស់ណាអ្នកទាំងអស់នេះណាអញ្ចឹងវាមានប្រយោជន៍ច្រើនអញ្ចឹងបើជាពិសេសអ្នកដែលលក់សភៅលក់អីហ្នឹងបាទអ្នកដែលធ្វើការលក់សភៅតាមគេហៅថា digital book ណាបាទគឺអាចយកវាទៅប្រើនៅក្នុងការនិពន្ធឬក៏សរសេរដោយយើងមិនចាំបាច់វាយនៅលើ keyboard ទេគឺយើងសរសេរជាភាសាអង់គ្លេសនិយាយភាសាអង់គ្លេសយកតែម្ដងហើយយើងគ្រាន់តែ copy វាយកទៅដាក់នៅកន្លែងណាមួយដែលយើងចង់ប្រើវាមិនថាជាកន្លែងណាទេគឺបងប្អូនអាចយកវាទៅដាក់នៅកន្លែងនោះឬក៏បង្កើតទៅជាសភៅឬក៏ Microsoft Word ឬក៏អីផ្សេងទៀតគឺច្រើនអ្នកនរគ្នាណាបាទអញ្ចឹងមុខងារនេះវាមានប្រើវាបានច្រើនបាទឥឡូវយើងមកដូរវាទៅជាអង់គ្លេសវិញ Hello everyone, welcome back to KhmerueTeams official channel. So today video is I'm going to take you how to use voiceovers through the Google Chrome extension that can help you to freehand without writing with your keyboards on computer. So it is completely free and it works 100%. Knowing of your voiceovers and it can generate to the text immediately by using your voice control. បាទនេះគឺជាអត្ថបទដែលបងប្អូនសំបីតែគាត់និយាយឈ្មោះយើងមិនត្រូវមែនប៉ុន្តែវា 99% គឺត្រូវទាំងអស់ណាបាទអ្វីដែលគាត់និយាយនេះគឺ 99% គឺត្រូវទាំងអស់បាទអញ្ចឹងយើងអាចប្រើវាបានណាអ្នកនរគ្នាបាទហើយវីដេអូហ្នឹងគឺគ្រាន់តែចង់បង្ហាញអ្នកនរគ្នាប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលាហើយវាមានមុខនេះពិសេសនៅពេលដែលយើងប្រើវាសម្រាប់អ្នកលក់សភៅណាបាទពេលដែលយើងលក់សភៅឬក៏ជាពិសេសអ្នកដែលលក់សភៅតាមអនឡាញតាម PDF ឬក៏ធ្វើជាឯកសារ PDF ឬក៏ជាស្អីក៏ដោយឲ្យតែយើងនិពន្ធជាសាច់រឿងឬក៏ជាផ្ទៃរឿងដែលនិយាយភាសាអង់គ្លេសឬក៏និយាយខ្មែរដែលមានអក្សរសម្រាប់ឲ្យគេអានអញ្ចឹងយើងមិនចាំបាច់ចំណាយពេលនៅក្នុងការសរសេរទេគឺយើងប្រើកម្មវិធីនេះតែមួយគឺយើងអាចយកនៅអក្សរខ្មែរដែលចេញពីការនិយាយរបស់យើងនឹងយកមកប្រើនៅក្នុងកម្មវិធីទាំងអស់នោះបានណាបាទដូចជាការដាក់ subtitle នៅលើ YouTube ក្តីឬក៏ការលក់សភៅជារបៀបរឿងព្រេងនិទានជាភាសាអង់គ្លេសក្តីបាទឬក៏យល់គឺមានមុខនេះច្រើនយ៉ាងណាបងប្អូនអរគ្នាអាចសាកល្បងមើលហើយវាជួយបងប្អូនច្រើនមែនតើណាបាទចឹងវីដេអូនេះខ្ញុំបង្ហាញជូនតែប៉ុណ្្នឹងទេសម្រាប់បងប្អូនណាដែលប្រើប្រាស់ភាសាខ្មែរញឹកញាប់ភាសាអង់គ្លេសញឹកញាប់ហើយយើងមានការធុញទ្រាន់នៅក្នុងការសរសេរដោយប្រើដៃចុច keyboard ទាំងវាញឹកញាប់ពេកយើងក៏ធុញដែរតាមពិតទៅហើយនៅក្នុងហ្នឹងវាមាន support ភាសាច្រើនណាមានចិនវៀតណាមចាមជ្វីឥណ្ឌាភូមាប៉ូឡូញអេស្ប៉ាញ៉ុលអីមានទាំងអស់បាទអញ្ចឹងយើងអាចយកវាមកប្រើហើយដើម្បីសរសេរអក្សរណាបានទាំងអស់អញ្ចឹងបានន័យថាវីដេអូនេះគឺខ្ញុំសង្ឃឹមថានឹងជួយបងប្អូនអរគ្នានៅក្នុងការប្រើប្រាស់ផ្នែកតាក់ទងទៅនឹងការសរសេរអត្ថបទផ្សេងៗបាទសូមអរគុណហើយវីដេអូនេះគឺសូមបញ្ចប់ប៉ុណ្ណឹងបាទ